បាទសូមគោរពលោកឪពុកអ្នកម្ដាយដែលជាមេដាបិតាសិស្សកូនទាំងអស់ជាទីស្រឡាញ់បាទនេះជាចម្លើយមួយដែលលោកគ្រូតែងតែជួបលោកគ្រូត្រូវមើលមេរៀនអីដើម្បីត្រៀមប្រឡងបាក់ឌុបជួបគ្រប់ម៉ោងគ្រប់ពេលហើយលោកគ្រូតែងតែសើចឲ្យញោមដែរបើលោកគ្រូអ្នកចេញជាសាគ្រូប្រាប់ហើយប៉ុន្តែទាំងអ្នកចេញទាំងអ្នកបង្រៀនទៅយល់ថាវិញ្ញាសាស្តង់ដារលោកគ្រូប្រាប់អញ្ចឹងចេញពីចម្ពោះ1រហូតដល់ចម្ពោះចុងក្រោយយ៉ាងគីមីមានចម្ពោះ1ចម្ពោះ2ចម្ពោះ3ចម្ពោះ4និងចម្ពោះ6ហើយក្នុងចម្ពោះហ្នឹងមានមេរៀនតូចតទៅទៀតហើយកូនគួររៀនមេណាមេរៀនណាយ៉ាងគ្រូឆ្លើយខ្លីឯងដល់ថ្ងៃប្រឡងហើយកូនមិនបាច់ភ័យបារម្ភទេអ្វីដែលកូនត្រៀមគឺវិញ្ញាសានឹងឯងយ៉ាងក្នុងវិញ្ញាសាមួយគ្រប់គ្រូទាំងអស់គឺរៀបតាមវិញ្ញាសាស្តង់ដារហើយចូលយើងយកស្អីមកវាស់ស្តង់ដារហ្នឹងយើងមានហើយវិញ្ញាសាដែលប្រឡងសញ្ញាបត្រទុតិយភូមិតាំង2014ដល់2023ច្រើនណាស់កូនយ៉ាងគេយកវិញ្ញាសានោះហើយដែលជាវិញ្ញាសាស្តង់ដារយ៉ាងបើយើងនិយាយថាគួររៀនមេរៀនណាទុកមេរៀនណានឹងសឹកខ្សោយទេសិស្សបកែក៏ត្រូវរៀនទាំងអស់ប៉ុន្តែលោកគ្រូសុំសរុបមកវិញចេះកូនត្រៀមវិញ្ញាសាទៅកូនមានទំនុកចិត្តលើលោកគ្រូអ្នកគ្រូដែលកំពុងបង្រៀនកូនយ៉ាងតែចិត្តប្រឡងគេទិញសភៅវិញ្ញាសាហើយគេរៀនវិញ្ញាសាហើយគេលែងមើលមេរៀនហើយព្រោះវិញ្ញាសាមួយជាវិញ្ញាសាស្តង់ដារតែអ្នករៀនវាត្រូវរេផ្លិចខួរក្បាលព្រោះក្នុងវិញ្ញាសាមួយនឹងខួរក្បាលយើងលោតទៅចម្ពោះទី1ផងលោតទៅចម្ពោះទី3ផងលោតទៅចម្ពោះទី4ផងវាអត់ដូចយើងបង្រៀនមេរៀនទេយ៉ាងគេពង្វឹកអាខួរក្បាលយើងនឹងឲ្យលោតមានន័យថាកំពុងតែជក់នៅចម្ពោះទី1ស្រាប់តែលោតមកចម្ពោះទី3លោតមកចម្ពោះទី4ជួនកាលលំហាត់មួយនឹងគេបញ្ចូលគ្នាពាក់តងទាំងចម្ពោះទី1ចម្ពោះទី2ចម្ពោះទី3ជួនកាលលំហាត់នឹងនៅក្នុងចម្ពោះទី1ទេប៉ុន្តែពាក់តងមេរៀនទី1ទី2ទី3អញ្ចឹងគេរៀបជាស៊េរីមកហើយលោកគ្រូខ្លាចបំផុតរាល់លំហាត់ណាដែលសម្លាប់នៅសំណួរទី1ណាគ្រូខ្លាចណាស់អញ្ចឹងកូនដែលសួរលោកគ្រូថាគួរមេរៀនអីគួរមេរៀនអីគួរមេរៀនអីលោកគ្រូសូមឆ្លើយថារៀនទាំងអស់តែចិត្តប្រឡងបាក់ឌុបគ្រប់សាសានុសិស្សទាំងអស់គេរៀនវិញ្ញាសាហើយគេលែងនិយាយថាមេរៀនណាសំខាន់ឬមិនសំខាន់ហើយក៏ប៉ុន្តែបទពិសោធន៍នឹងតាមលូមតាក់សូណូមីកូនគួរតែរៀនសង្ខេបខ្លួនឯងហើយលោកគ្រូអ្នកគ្រូបើសម្រាប់លោកគ្រូវិញណាប្រាប់ថាអានឹងសំខាន់ណាស់ថតហើយសេវទុកក្នុងសេវមីសេទៀតយ៉ាង e-school ជួយកូនដល់ប៉ុណ្ណឹងណាមេរៀននឹងសំខាន់ណាស់សម័យកាលនឹងសំខាន់ណាស់ណាត្រូវកត់ត្រាទុកបាទយ៉ាងអានឹងខ្ញុំលើលោកគ្រូថាសំខាន់ណាស់បាទឥឡូវសំខាន់ណាស់គេលើកឆ្វិតកាត់ឲ្យស្អាតសេវទុកក្នុងសេវមីសេមានទូរស័ព្ទនៅក្នុងដៃចូលសេវមីសេបើកមើលឃើញគ្រប់រឿងបើយើងកន្លែងទៅរកសភៅមិនងាយរកឃើញទេហើយចំណាយពេលវេលាទៀតយ៉ាងមេរៀនសំខាន់លោកគ្រូអ្នកគ្រូបានសង្ខេបជូនកូនរួចហើយចម្លើយមួយទៀតសភៅគោលរបស់ក្រសួងអប់រំអាមុននឹងចូលមេរៀនគេសង្ខេបហ្នឹងណាអានឹងកូនគួរច្រឡងឡើងវិញអញ្ចឹងមេរៀនវាវែងណាគេសង្ខេបហើយបើកូនមើលអាសង្ខេបនឹងយល់ណា
នេះ TE ហ្នឹងវាបានមកយើងហើយពាក្យថាសង្ខេបហ្នឹងវាតល់តែយើងរៀនមេរៀនហ្នឹងចេះខ្លាំងណាស់អញ្ចឹងនៅក្នុងសភៅក្រសួងអប់រំសភៅគោលមុននឹងចាប់ផ្ដើមគឺគេសង្ខេបឡើងវិញបាទឬខាងក្រោយសភៅគោលហ្នឹងគឺមានគេដាក់សង្ខេបមេរៀនអញ្ចឹងអ្វីដែលកូនត្រូវរៀនឡើងវិញកូនសួរលោកគ្រូនោះរៀនគ្រប់មេរៀនរៀនត្រង់ណាលោកគ្រូច្រើនម៉េះរៀនត្រង់សង្ខេបមេរៀនរៀនត្រង់សង្ខេបមេរៀនក៏ប៉ុន្តែបើកូនរៀន Zoom បន្តផ្ទាល់ជាមួយនឹងលោកគ្រូអ្នកគ្រូលោកគ្រូសំណូមពរទេគឺត្រៀមប្រឡងបាក់ឌុបគេរៀនវិញ្ញាសាក្នុងវិញ្ញាសាស្តង់ដារមានគ្រប់ជំពូកទាំងអស់ក៏ប៉ុន្តែ1ម៉ោងយើងកែមិនចប់ទេវិញ្ញាសាខ្លះយើងត្រូវបញ្យល់ដល់ទៅ3ម៉ោងអញ្ចឹងនៅក្នុងវិញ្ញាសាមួយហ្នឹងជួនកាលល្ងាចហ្នឹងយើងជួបតែជំពូក1ឬក៏ជំពូក2ដល់ម៉ោងហើយបាទដល់ម៉ោងហើយអញ្ចឹងឱកាសល្អគឺសម្រាប់កូនទៅវិញចម្លងចេញពីសភៅក្រសួងត្រង់សង្ខេបមេរៀនលោកគ្រូបង្រៀនលោកគ្រូនឹងសង្ខេបហើយប្រាប់ឲ្យយើងថតយើងហៅថា screenshot យក photo ហ្នឹងទៅទុកក្នុង save message បាទទុកមានតែធ្វើខ្លួនឯងមានតែកត់ខ្លួនឯងទេដែលធ្វើឲ្យយើងចងចាំថាមេរៀនហ្នឹងនៅទីនេះមេរៀនហ្នឹងនៅនេះខ្ញុំបានធ្វើរួចហើយណាខ្ញុំបានធ្វើរួចហើយអញ្ចឹងលទ្ធផលកូននឹងទទួលបានជោគជ័យបើកូនមិនបានធ្វើផងកូនធ្វើមិនចេះអញ្ចឹងកូនត្រូវសង្ខេបនៅក្នុងសភៅក្រសួងអប់រំតែអាសង្ខេបហ្នឹងគ្រូនិយាយឡើងវិញណាមើលយល់បានតែអ្នកចេះទេអ្នកដែលមិនចេះមើលអត់យល់ទេអញ្ចឹងទទួលស្គាល់ថាចំណេះដឹងយើងនៅមានកម្រិតអញ្ចឹងមានតែការប្រឹងតាមការបង្រៀនរបស់លោកគ្រូអ្នកគ្រូតាម Zoom e-school Cambodia ព្រោះលោកគ្រូមកនេះគ្រូជាអ្នកស្ថាបនិក e-school ហើយក៏ជារបបកំហើញថ្មីដែរចង់ឲ្យកូនដូរផ្នត់គំនិតថារៀនតាមប្រព័ន្ធអនឡាញចេះហើយខ្លាំងជាងរៀនក្នុងថ្នាក់ទៀតចំណេញពេលវេលាទៀតសុវត្ថិភាពទៀតហេបាទអញ្ចឹងឆ្ងល់កន្លែងណាយើងកត់ត្រាឆ្ងល់ហ្នឹងពេលលោកគ្រូមកដល់សម្រាប់លោកគ្រូអ្នកគ្រូទាំងអស់នៅក្នុង e-school យើងហៅថាចំណេះដឹងទូលំទូលាយចំណេះដឹងទូលំទូលាយកូនអាចសួរកន្លែងណាក៏បានកូនអាចសួរកន្លែងណាក៏បានពេលកូនសួរមិនមានប្រយោជន៍តែកូនទេមិត្តភ័ក្តិនៅក្នុង Zoom e-school រាប់រយនាក់ហ្នឹងគឺគេបានស្ដាប់គេបានយល់ឃើញទេហើយពេលកូនសួរទៀតលោកគ្រូអាចវាស់ចំណេះដឹងអញ្ចឹងមកពេលខ្លះសួរថាគ្រូធ្វើម៉េចដឹងសិស្សចេះឬមិនចេះសួរបំផុតបាទបើនៅសកលគេសួរផ្ទាល់មាត់មកហៅមកសួរផ្ទាល់មាត់មកអញ្ចឹងជួនកាលប្រឡងចេញសួរផ្ទាល់មាត់ប៉ុន្តែហ្នឹងវាគ្រូថ្នាក់សួរផ្ទាល់មាត់មិនបើសិនគ្រូនឹងសោបឲ្យឆ្លើយត្រេងឲ្យឆ្លៀងគ្រូថ្នាក់ដែរតែបើប្រឡងទៅសេមានបោះតាងអញ្ចឹងណាបាទប៉ុន្តែក្នុងម៉ោងរៀនមានអីកូនសួរមកកូនឆ្ងល់កន្លែងណាកូនសួរមកគ្រូអាចវាស់សមត្ថភាពយើងបានហើយកូនកុំខ្លាចមានខ្មាស់កុំខ្លាចគេសើចចំអកអត់ទេលោកគ្រូមកដល់ថ្ងៃនេះនៅតែសួរគេអញ្ចឹងអោនសួររហូតពិសេសអ្នកដែលមានបច្ចេកវិទ្យាខ្ពស់បាទឥឡូវថែម AI មកមួយទៀតត្រូវសួរគេប្រើ AI នឹងរបៀបម៉េចអីរបៀបម៉េចឃើញណាអញ្ចឹងការងារនឹងសំខាន់ណាស់កូនអញ្ចឹងលោកគ្រូទៅទូចឡើងវិញចំណុចសំខាន់ដើម្បីប្រឡងជាប់អាដុំកូនត្រូវចម្លងសង្ខេបមេរៀនពេលចម្លងនោះឆ្ងល់កន្លែងណាឆូតវាទុកពេលចម្លងពាក្យថាសង្ខេបនឹងគឺកាត់ខ្លីណាបាទកាត់ខ្លីណាអញ្ចឹង7ទំព័របើមើលយល់ទាំង7ទំព័រហ្នឹងទៀតណែឧទាហរណ៍ចម្ពោះមួយមកទំព័រចម្ពោះមួយមកទំព័រចម្ពោះមួយមកកូនមើលយល់ទៀតនេះហើយដែលជាចំណុចសំខាន់ដែលកូនណាគួររៀនមេរៀនណាពេលទៅប្រឡងអញ្ចឹងមេរៀនសង្ខេប
nâng vinh như xa đây là cú nè cú bạn bằng riêng ní chia phần đám rồi bỏ là cú đám bây giờ tụi bạn chụp cháy nơi ngày bà lo và là cú miền là phần năng tế gì cho như láng trong đà lái ở con trán nâng sông chùm riệp lia ở con trán khôn សម្រាប់បងប្អូនដែលកំពុងត្រៀមខ្លួនប្រឡងបាក់ឌុបនៅថ្ងៃទី18សីហា2025នេះចុះឈ្មោះសិក្សាថ្នាក់វិញ្ញាសាពិសេសត្រៀមប្រឡងបាក់ឌុបឆ្នាំ2025នឹងទទួលបានការផ្ដល់ជូនតម្លៃកាន់តែពិសេសពី$400មកនៅត្រឹមតែ$200ប៉ុណ្ណោះចុះឈ្មោះភ្លាមសិក្សាបានភ្លាមចុះឈ្មោះថ្ងៃនេះសិក្សារហូតដល់ថ្ងៃប្រឡងបាក់ឌុបរស់ដល់ឡើងការផ្ដល់ជូននេះត្រឹមតែ100នាក់ប៉ុណ្ណោះចុះឈ្មោះហើយប្រឡងបញ្ចប់ទានជូនថវិកាវិញ100%